្ដេចមុនមែនចា៎សូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជស្ដេចទីជាទីសក្ការៈមុនសូមក្រាបថ្វាយបង្គំសម្ដេចព្រះបូទវាំងអង្គភេសម្ដេចព្រះសង្ឃរាជាការស្ដេចទីសម្ដេចព្រះរាជគណៈព្រះទេរានុភេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមប្រាប់គោជាញោមឯកឧត្តមអង្គលោកព្រះបរិស័ទទាំងអស់ជាទីស្លាញ់ប្រមាណបរិស័ទសូមក្រាបថ្វាយបង្គំបាទដោយសេចក្តីគោរពសូមអរព្រគុណបាននិមន្តមកចូលរួមកម្មវិធីបាទនៅក្នុងគណៈកម្មាធិការចម្រើនពរពុទ្ធសាសនាទទួលនឹងកម្មវិធីចម្រើនសមាធិនៅថ្ងៃទី27ខែខែឧសភានេះបាទនៅវេលាម៉ោង5ល្ងាចនៅមុខវត្តអំណាឡោឧត្តណាព្រះសង្ឃចំនួន 5,000 ព្រះអង្គដែលព្រះអង្គនឹងនិមន្តមកគង់នៅមុខវត្តអំណាឡោនេះដើម្បីព្រះអង្គចម្រើននៅសមាធិនៅមុខវត្តអំណាឡោនេះដើម្បីទេរសៀលម៉ោង5ល្ងាចចា៎គណៈចង់សួរសម្ដេចថាគោបំណងនៃការប្រុសធ្វើវិធីសមាធិហ្នឹងបំណងយ៉ាងម៉េចដែរសម្ដេចបំណងធំហ្នឹងគឺទី1គឺក្នុងនាមជាបានសិទ្ធិបំណងយ៉ាងម៉េចដែរគុណធម៌ការទទួលជាគុណបរិស័ទរបស់ប្រទេសកម្ពុជាគណៈដែលកំពុងតែបាត់បង់នៅសម្ដេចព្រះមហាសង្ឃរាជយើងហើយអ្វីដែលយើងអាចធ្វើបានក្នុងនាមជាគុណបរិស័ទរបស់ហ្នឹងគឺជាការទីពុនប្រសងថ្វាយគ្រប់ប្រទេសបដិសន្ធិមានគណៈទី1ទី2ទៀតគឺជាការគោរពចុងក្រោយគណៈដែលពួកយើងដែលជាពុទ្ធបរិស័ទដែលកំពុងតែមានជំនាញរួមនៅដែលយើងអាចធ្វើបានគឺជាការគោរពបំពេញវឌ្ឍនកិច្ចមួយដល់ជ្រើសជ្រើសបរិស័ទតាមពុទ្ធបរិស័ទថ្វាយចំពោះសម្តេចព្រះមហាអង្គចឹងគណៈការចម្រើនសមាធិគណៈកម្មវិធីនឹងនឹកឃើញដល់កម្មវិធីកាលពីព្រះកម្មវិធីនឹងនឹកឃើញព្រះបរមរតនកោដ្ឋសម្ដេចនៅមុខវាំងណាព្រោះកាលនោះបានទីធ្លាធំយើងមានដូចប្រសង10,000អង្គដែរប៉ុន្តែនេះដោយសារយើងតែយើងទូជាងសម្ដេចនេះបានយកទៅត្រឹម5,000អង្គដែរណាប៉ុន្តែនេះដោយសារពីដើមយើងគិតថាយក10,000ដែរប៉ុន្តែតាមអ្នកបច្ចេកទេសតើទៅរួចណាគេឲ្យយល់បើថាអត់អាចទេដោយសារទីធ្លាយើងមិនអាចដល់តែគណៈគណៈដាក់បានត្រឹមតែមែនទែនថាដាក់បាន6,000តែយើងសម្រាប់ជូន5,000គង់មានអង្គនេះអង្គនោះមួនថែមអីចឹងទៅវាលើសលួបន្តិចតួចសម្ដេចចុះមើលដូចគុណចាស់និមន្តមកចូលរួមលោកត្រូវមានអីមកជាមួយដែរសម្ដេចទៅ5,000អង្គហ្នឹងតែ5,000អង្គនេះនៅមុខទីធ្លានេះនឹងចែកជាពីរទីកន្លែងអង្គនេះគឺសម្រាប់ប្រសងគណៈសម្រាប់ពុទ្ធបរិស័ទគណៈប៉ុន្តែញាតិញោមប្រគល់នាមចាស់ដែលនិមន្តចូលមកមកដល់ទីហ្នឹងយល់ជ្រាបថានឹងគង់យ៉ាងដូចម្ដេចហើយគណៈគណៈប៉ុន្តែខ្ញុំប្រគល់ណាសំទូលមកកេនប្រគល់នាមចាស់របស់អង្គថានិមន្តមកសូមមេត្តាដល់យូរនៅនិស័យតនិស័យតនគណៈក៏បំរើតាមព្រះសំស្របគណៈមួយអាចនឹងប្រើប្រាស់បានគង់អាស្រ័យនៅដើម្បីបន្ថែមលើអាកំរើដែលរៀបចំប្រគេនគណៈគណៈដែលពុទ្ធបរិស័ទវិញក៏សូមជំរាបពុទ្ធបរិស័ទទាំងអស់រៀបចំត្រៀមសម្ភារៈបំរើសម្រាប់អង្គុយតរៀងរៀងខ្លួនរៀងខ្លួនដោយសារតែនៅមុខវត្តណាឡោមនេះវាមានតែស្មោកហើយនៅក្នុងកស៊ូគណៈអញ្ចឹងมันមានរៀបចំកំរាលពេញមកទីទីធ្លានេះគណៈវាធំពេកគណៈចាហើយកំរាលពេញញាតិញោមពុទ្ធបរិស័ទនេះទាំងអស់គណៈលោកមានសុភាលោកមានបំណងចង់ចូលរួមក្នុងការចម្រើនសមាធិនេះសូមអញ្ជើញដោយសុភាជ្រះថ្លាអត់មានការអូអត់មានថាតើឡើងអញ្ជើញអីទេនឹងទូទៅហ្មងញាតិញោមណាក៏អាចចូលរួមបានដែរតែគណៈគណៈលោកតបណ្ណៈតើឡើងអញ្ជើញអីទេនឹងទូទៅហ្មងញាតិញោមណាក៏អាចចូលរួមបានដែរចាំបាច់ថាត្រូវតែមានលិខិតត្រូវតែ
ានលិខិតអញ្ជើញឬក៏ទេសនាមិនមែនទេសនាមអត់មានទេគឺសម្រាប់មហាជនមហាជនដោយកាលយើងធ្វើនៅកណ្ដាលកណ្ដាលតែអញ្ចឹងអញ្ចឹងជាព័ត៌មានមួយសម្រាប់ញាតិញោមទាំងអស់គ្នានៅក្នុងក្រុងភ្នំពេញនៅខេត្តជិតនឹងអាចអញ្ជើញមកចូលរួមកម្មវិធីសមាធិថ្វាយព្រះរាជកុសលចំពោះសម្តេចអគ្គមហាសង្ឃរាជជិតដល់ពេលដែលត្រូវបូជាព្រះបរមសពហើយសម្តេចណាកណ្ដាលកណ្ដាលអញ្ចឹងយើងនៅសល់ពេលតិចតួចណាហើយបើឧទាហរណ៍ថាញាតិញោមអត់បានចូលរួមថ្ងៃហ្នឹងឬក៏មិនបានចូលរួមថ្ងៃហ្នឹងញាតិញោមអាចនៅតែបបាំងស្គូលថ្វាយសម្តេចពេលផឹកពេលថ្ងៃអញ្ចឹងបានទេសម្តេចយើងបើជាសាធារណៈឯងសម្តេចណាគាត់ចាំរហូតដល់ថ្ងៃអញ្ចឹងបានសម្តេចយើងបើជាសាធារណៈគាត់បើចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង12យប់បើព្រឹកដល់12យប់ណារហូតដល់ថ្ងៃទី2ថ្ងៃទី2ឆ្នាំចាស់ដល់ថ្ងៃទី3ហ្នឹងម៉ោង6ព្រឹកណារហូតដល់ថ្ងៃទី2ជាពិធីដង្ហែព្រះបរមសពយកទៅថ្វាយព្រះភ្លើងថ្វាយព្រះភ្លើងអញ្ចឹងថ្ងៃចាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី2ញាតិញោមពុទ្ធបរិស័ទអាចជើញមកថ្វាយទានផ្ទាល់កណារមកចម្រើនសមាធិមកសូត្រធម៌មករូបពុទ្ធជាអធិបតីយ៉ាងម៉េចតាមសទ្ធាអត់មានការចំណាក៏អត់មានដែរគាត់មានពាក្យចាំរាមថាអូមិនអាចទៅបានទេបងប្រសពហ្នឹងគឺសម្រាប់តែថ្នាក់ដឹកនាំតែអត់មានអត់ទេអត់ទេទូទៅអញ្ចឹងកណាណាញាតិញោមគាត់មកអូហែអូហែតាមរិទ្ធិនីកណាកណាប្រសងពុទ្ធបរិស័ទមានមកអញ្ជើញមកតាំងពីព្រះវិហារឧត្តមមានជ័យកណាមកលោកពូជាតាមលក្ខណៈតល់ខ្លួនកណាកណាគាត់ឲ្យញាតិញោមពុទ្ធបរិស័ទមកលោកពូជាអាចអញ្ជើញបានដែរជាតិញាតិញោមតែមិនតាន់បានជើងមកគាត់ហើយបើមកពេលព្រឹកអីមានចង្ហាន់មានអីមកប្រគេនប្រសងទៅបានឧទ្ទិសកុសលថ្វាយសម្តេចផងក្រាបចាស់ហ្នឹងហើយជាប្រចាំថ្ងៃហ្នឹងពេលថ្ងៃបើជើងមកមានភេសជ្ជៈមានអីទៅទៀតក៏បានបើមិនមានទេក៏តាមហ្នឹងទៅសម្តេចគាត់ណាគាត់មិនដាច់មិនដាច់មើលពេលព្រឹកក៏បានបើមិនមានទេក៏តាមប្រសងឆាន់100អង្គ100អង្គគាត់ណាពេលថ្ងៃត្រង់ពេលថ្ងៃត្រង់នេះជួនកាល100អង្គជាកម្មវិធីរួមរបស់យើងគឺ100តែភាគច្រើនជួនកាល150អូកណ្ដាល100ប៉ុន្តែភាគច្រើនយ៉ាង150 200 200កណ្ដាលប្រសងពេលខ្លះព្រះអង្គនិមន្តមកតាមខេត្តកណ្ដាលក៏មកឆាន់នៅនឹងដែរទៅឆាន់នឹងដែរកណ្ដាលពីម៉ោង8ព្រឹកកណ្ដាលពីម៉ោង8ព្រឹកដល់ម៉ោង10នេះគឺព្រះសង្ឃនិមន្តមកតាមបណ្ដាខេត្តអូកណ្ដាលកណ្ដាលហើយពេលខ្លះព្រះអង្គមកចំពេលឆាន់ក៏ឆាន់ឆាន់តែកណ្ដាលអញ្ចឹងឆាន់ត្រង់គិតជាមធ្យម150កណ្ដាលកណ្ដាលលងងាចប្រសងមកស្វាធ្យាយបាំងស្គូល200អង្គ200អង្គនៅម៉ោង7កន្លះយប់អីអញ្ចឹងពេលយប់អីបើញាតិញោមអាចឆ្លៀតមកមានភេសជ្ជៈមកក៏បានដែរសម្តេចឧទាហរណ៍ថាព្រឹកគាត់រវល់រស់ស៊ីគាត់ទៅពេលយប់ភេសជ្ជៈមកព្រោះប្រសងមកសុទ្ធធរថ្វាយសម្តេច200អង្គឯណោះញាតិញោមគាត់មកយកហើយអញ្ចឹងគាត់ថាពេលជិះមកតបពី15តប10តបអីគាត់ថ្វាយទៅកណាតាមចំនួនទឹកចិត្តសទ្ធាគាត់ដែរញាតិញោមណាច្រើនក៏ប្រគេនច្រើនដែរកណាកណាហ្នឹងកន្លងមកយើងញាតិញោមណាច្រើនក៏អញ្ចឹងកណាត្រឡប់ថយក្រោយបន្តិចចាប់ពីម៉ោងចាប់ពីម៉ោង2រហូតដល់ម៉ោងត្រឡប់1ល្ងាច5 6ល្ងាចនេះគឺប្រសងនេះមកតាមខែទៀតអូអញ្ចឹងមួយថ្ងៃប្រសងដែលមានវត្តមាននៅក្នុងរោងព្រះបរមសពនេះចន្លោះពី500ទៅ600អង្គក្នុងមួយថ្ងៃមួយថ្ងៃកាលណាអញ្ចឹងទឹកក៏ត្រូវការប្រគេនលោកភេសជ្ជៈក៏ត្រូវការប្រគេនលោកដែរមិនដាច់
ចាំចាស់ហ្នឹងវាខ្លងមកហើយឥឡូវទៅមុខទៀតនៅសល់ប៉ុន្មានថ្ងៃទៀតដែរសម្ដេចមុននឹងដល់ថ្ងៃពុជាព្រះបរមសពសម្ដេចពុជានៅថ្ងៃទី3នៅសល់ពុជាព្រះបរមសព25 90ហើយកណាអញ្ចឹងនៅសល់10ថ្ងៃទៀត10ថ្ងៃទៀតកណាអញ្ចឹងពុទ្ធសាសនាញោមកណាមិនតន់បានអញ្ជើញអាត្មាសូមចម្រើនពរអញ្ជើញថ្ងៃចម្រើនសមាធិកណាសម្ដេចសមាធិនេះជាកម្មវិធីកម្រកណាយើងធ្លាប់ឃើញសមាធិច្រើនតែ5អង្គ10អង្គ20អង្គ100អង្គអញ្ចឹងកណាសមាធិកម្មវិធីសមាធិនេះមានឡើង5000ដល់5000 5000លឺសម្ដេចមើលទៅនឹងអាចលើសតាមអង្គណាស់ខ្លះលោកថែមថយអីនេះជួយយើងហ្នឹងសម្ដេចមើលទៅ5000អង្គហើយនឹងអាចលើសតាមអង្គណាស់ខ្លះលោកថែមថយអីនេះជួយយើងហ្នឹងតែប្រសងចំនួន5000អង្គគោលសំនឹងពុទ្ធបរិស័ទរាប់ពាន់អ្នកនៅមកអង្គុយសម្រួមកាយវិការចិត្តទី1ដើម្បីនឹងឧទ្ទិសកុសលថ្វាយចំពោះសម្ដេចម្ចាស់កណាក្នុងនេះមួយទៀតជាការគោរពរបស់ដែលពុទ្ធបរិស័ទអាចថ្វាយចំពោះព្រះអង្គហើយសម្រាប់ផលដែលបានមកលើខ្លួនយើងគឺការសម្រួមចិត្តកណាសាចិត្តបានបំពេញនៅកតបកិច្ចមួយដែលទៅចំពោះបុព្វការីជនណាបុព្វការីជនដែលបានធ្វើកិច្ចការពេញមួយជីវិតថ្វាយពុទ្ធសាសនាទៅពុទ្ធសាសនាដើម្បីពុទ្ធសាសនានៅកម្ពុជារស់ឡើងវិញកណាកណាម្ចាស់ហើយសម្ដេចរស់ឡើងវិញបានលះបង់ហើយកណាពុទ្ធបរិស័ទញាតិញោមដែលមានសទ្ធាជ្រះថ្លាសូមញោមជើញចូលរួមហើយមួយទៀតសម្ដេចមើលអូតើ5000អង្គចឹងញាតិញោមគាត់ចូលរួមគាត់មានទឹកមានភេសជ្ជៈមានអីគាត់អាចយកមកប្រគេនលោកបានដែរកណាកណាញាតិញោមអញ្ជើញមកមានគណៈកម្មការគេរៀបចំនៅទីនេះអូកណាមិនអោយមានលោកបានទេកណាអញ្ចឹងគាត់អាចយកភេសជ្ជៈយកអីមកទុកសម្រាប់ប្រគេនលោកបានដែរយ៉ាងណាកណាអញ្ចឹងញាតិញោមអញ្ជើញមកអាចចម្រើនសមាធិបានបុណ្យមួយហើយមានភេសជ្ជៈមានទឹកមានអីអាចប្រគេនលោកបានបុណ្យមួយទៀតបុណ្យផ្លាទៀនមួយទៀតសម្ដេចផ្នែកខាងបានបន់មួយទៀតពិធីសមាធិនឹងមានអីបន្ថែមទេនេះខ្ញុំក៏ចង់សុំសួរចំណែករឿងដែលបុជាប្រសពបុជាប្រពរំសពដែរកម្មវិធីសមាធិនេះសូមញាតិញោមពុទ្ធបរិស័ទជ្រាបប្រហែលជាបានជ្រាបហើយតាមរយៈសាលារាជធានីភ្នំពេញលោកបានប្រាប់អំពីចរាចរអូចរាចរសម្ដេចកណាកណាមចរចរាចរនឹងគេនឹងបិទនៅមុខវត្តណាឡើយកណាហើយនឹងកណាមចរចរាចរនឹងគេស្រួលស្ដាប់តាមមាត់ទន្លេមុខមាត់ទន្លេមុខវាំងហ្នឹងណាសម្ដេចកណាសម្ដេចសូមញាតិញោមពុទ្ធបរិស័ទមើលទីតាំងដែលរីកសារានេះលោកប្រាប់កណាកន្លែងណាដែលអាចធ្វើដំណើរបានកន្លែងណាធ្វើដំណើរមិនបានអញ្ចឹងវិធីសាស្ត្រដែលល្អបំផុតហ្នឹងគឺអាចអញ្ជើញមកទីតាំងដូចនៅព្រះមុខមកវត្តបន្ទុំដែរយើងឧទានតាឡានម៉ូតូអីគាត់អាចចតនៅឯនងបានដែរណៃណាយ៉ាងគណៈចាស់ហ្នឹងជាមួយតាសាលារដ្ឋាភិបាលលោករៀបចំចរាចរណ៍ខ្ញុំគណៈប៉ុន្តែមានតែទីនោះហើយដែលអាចទុកដាក់យានយន្តបានហើយនៅកន្លែងអាចណាមួយដែលសមស្របគណៈក្រៅទីនោះប្រសងគណៈព្រះអង្គ5000នេះនឹងជួបជុំគ្នានៅមុខវត្តណាឡាគណៈនៅមុខនៅវត្តបន្ទុំវត្តបន្ទុំកណាតៃគ្រប់វត្តបន្ទុំ
ម៉ោង5ព្រះអង្គនឹងនិមន្តដោយខ្មៅជើង 5,000 អង្គនិមន្តមកកាន់វត្តឧណ្ណាឡោកាត់តាមមុខព្រះបរមរាជវាំងកណ្ណាស្របតាមមាត់ទន្លេហើយចូលមកទីនេះយើងប្រកបពិធីតែកណ្ណាកណ្ណាអញ្ចឹងញាតិញោមអាចឃើញទៅរូបភាពទស្សនាណាទស្សនានុតរយៈការឃើញនៅពួកសាមណៈកណ្ណានិមន្តអីជឿអង្គ 5,000 ចូលមកឃើញណាច់ញាតិជាថ្លាហើយនេះដែរបន្តិចដែរញាតិញោមចុះញាតិញោមអង្គុយនៅខាងណាឥឡូវថាប្រសងគង់នៅកដាលមុខវត្តហ្នឹងហ្មងដល់ញាតិញោមដែរញាតិញោមនៅស្លាប់ឆ្វេងស្លាប់ស្ដាំកណ្ណាដែរស្លាប់ឆ្វេងស្លាប់ស្ដាំនៅទៅមុខវត្តណាឡោមនេះនេះជាទីតាំងបញ្ចាំកដាលពេកទេប៉ុន្តែជិតកដាលកណ្ណាដែរជាបន្តិចជាបន្តិចណាមុខព្រះបរាព្រះថាយាលៈនេះចឹងញាតិញោមនៅស្លាប់ខាងជើស្លាប់ឆ្វេងស្លាប់ស្ដាំប្រសងនៅកដាលហើយប្រសិនបើយើងក៏មានកន្លែងសម្រាប់រក្សាភាសាទុកញាតិញោមដែលពុទ្ធបរិស័ទលោកអញ្ជើញច្រើនយកមាត់ទន្លេមាត់ទន្លេតាមពិតទៅមាត់ទន្លេនោះខ្យល់ល្អសម្ដេចបើគិតទៅបើញាតិញោមឲ្យគ្រឿងពូសលេងនេះគេតាមទុកខ្យល់ល្អសម្ដេចកន្លែងទៅអនាម័យទុកណាសន្តិសុខណាទាំងអស់ហ្នឹងគឺខាងសាលាក្រុងខាងគឺសូមអបតីគឺធម្មការសាសនាទីស្តីការគណៈរដ្ឋមន្ត្រីគណៈសង្ឃយុសម្ដេចអេដាមសម្ដេចព្រះពុទ្ធវង្សអមលភេងហើយសម្ដេចសម្ដេចគ្រប់ព្រះអង្គអេដាមឧបនាយករដ្ឋមន្ត្រីក្រុមសិវិសុទ្ធអេដាមរដ្ឋមន្ត្រីគឺធម្មការសាសនាហើយខាងគឺសូមព្រមមានជំនឿជាតិទីទាំងអស់គ្នាហ្នឹងចូលសហការសហការគ្នាទាំងអស់ដើម្បីយើងរៀបចំពិធីសមាធិនេះបានល្អសុខណាអីជាព្រឹត្តិការណ៍មួយមិនងាយឃើញដែរសម្ដេចរួមគ្នាច្រើនព្រះអង្គអញ្ចឹងណាព្រឹត្តិការណ៍តម្រងឃើញម្ដងកាលដែលនៅមុខព្រះរាជវាំងព្រះអង្គកាលណាមកមើលអេគួរនៅចងចាំរហូតសម្ដេចកាលនោះដូចថាទឹកចិត្តមកគ្រប់ស្រឡាញ់សម្ដេចចឹងសុំសួរសម្ដេចទៅមុខបន្តិចថាកម្មវិធីបូជាព្រះបរមសពហ្នឹងថ្ងៃណាហើយទៅមានកម្មវិធីអីខ្លះយ៉ាងម៉េចសម្ដេចកម្មវិធីបូជាព្រះបរមសពនឹងប្រព្រឹត្តធ្វើនៅថ្ងៃទី3ខែមិថុនាកណ្ដាលនៅមុខព្រះនៅមុខវត្តបទុមនៅវត្តបទុមកណ្ដាលមិថុនាម៉ោង6ព្រះមន្តូសាដំណឹងរកកលចាក់ទីវត្តណាឡំឈ្មោះទៅកាន់វត្តនោះអញ្ចឹងតាមផ្លូវមាត់ទន្លេនេះសម្ដេចកណ្ដាលកណ្ដាលសម្ដេចវត្តនោះអញ្ចឹងតាមផ្លូវមាត់ទន្លេនេះសម្ដេចកណ្ដាលកណ្ដាលនៅរដំណាហើយអញ្ចឹងទៅត្រង់ទៅវិមានឯករាជ្យសម្ដេចកណ្ដាលហើយបានពាត់វិមានឯករាជ្យពាត់វិមានឯករាជ្យចូលទៅព្រះមុខទៅវិមានឯករាជ្យសម្ដេចកណ្ដាលហើយបានកណ្ដាលវត្តទុំហើយគឺបូជានៅពេលព្រឹកអូកណ្ដាលអញ្ចឹងពលឹមឡើងហែចេញទៅដល់នោះបានកូនណាឡើងខែលោកជាមកជាអធិបតីក្នុងការថ្វាយប្រភ្លើងចឹងហ្នឹងសម្ដេចចាកូនណាហើយរួមទាំងសម្ដេចសម្ដេចជាការដឹកនាំរបស់ទួតបាកណាចតុមប្រជាចាកណាសម្ដេចកណាបាទលោកជួយចុះសម្ដេចចង់សួរសម្ដេចថាពេលព្រឹកហ្នឹងញាតិញោមចង់មកចូលរួមអីបានទេសម្ដេចថ្ងៃ3ខែហ្នឹងសម្ដេចថ្ងៃ3ក្បួនខែនឹងមានចូលរួមអីបានទេអូមានផែនសម្ដេចញាតិញោមអាចនៅក្រោយគេឲ្យមើលមានញោមមានញាតិញោមអាចទៅតាមដងផ្លូវបានអូនៅដងផ្លូវកណាសម្ដេចតាមដងផ្លូវហើយជាសិនមានកន្លែងបាំងស្គលអូនៅដងផ្លូវសម្រាប់ថ្វាយព្រះបរមសពហ្នឹងបាំងស្គលទៅតាមបណ្ដាផ្លូវនេះមួយចឹងអូអញ្ចឹងញាតិញោមអាច
ាចចូលរួមអាចចូលរួមកន្លែងចូលរួមកន្លែងដែលគេរៀបចំបាងស្គូលហ្នឹងតើអញ្ចឹងឧទាហរណ៍កម្មវិធីផ្លូវការពេលព្រឹកហ្នឹងអ្នកមុខអ្នកការបកូនណាលោកយាងមកអញ្ចឹងណាណាអញ្ចឹងដល់ពេលល្ងាចឥឡូវបូជាពេលព្រឹកណាណាដល់ពេលល្ងាចញាតិញោមនៅតែអាចមិនទាន់ចប់លឹងឡើយឯបងហ្នឹងចាណាបងហ្នឹងពេលល្ងាចហ្នឹងគឺញោមនៅតែអាចមិនទាន់ចប់លឹងឡើយកាណាសំដេចកាណារហូតដល់បងហ្នឹងបញ្ចប់ដល់ថ្ងៃទី4ខែមិថុនា4មិថុនាព្រឹកវេចង្ហាន់ហានឧទិសសាលអីចឹងកាណាថ្ងៃទី3នឹងមានកម្មវិធីឧទិសសាលអីចឹងថ្វាយនៅព្រះអធិរាជព្រះបរមប្រសពចំពោះអង្គការពុទ្ធសាសនាពិភពលោកដែលតំណាងដល់54ប្រទេសហ្នឹងកាណាគេនឹងរដ្ឋនីព្រះអធិរាជរបស់សម្តេចព្រះមហាសង្ឃរាជយើងយកទៅប្រកល់ទុកនៅសាលាធម្មសាធារណៈនៅក្នុងប្រទេសជប៉ុនអូកាណាកាណាកាណាតំណាងបដិបត្តិប្រធានលោកទាំងមួយមកជាមួយសហការីលោកនឹងមកទទួលព្រះអធិជននឹងទៅប្រជុំនៅប្រទេសជប៉ុនកាណាកាណាជាកម្មវិធីនឹងមានតំណាងប្រសង់តាមប្រទេសចូលរួមបុណ្យបូជាប្រសពផ្នែកខ្ញុំចាស់មាននៅថ្ងៃថ្វាយរំលឹកនឹងមានបុណ្យសម្ដេចព្រះសង្ឃរាជតំណាងប្រទេសចំនួន13កាណាសម្ដេចព្រះសង្ឃយុឬក៏សម្ដេចព្រះសង្ឃរាជនឹងតំណាងប្រទេសចំនួន13នឹងមានបុណ្យចូលរួមកាណាថ្ងៃថ្វាយរំលឹកកាណាកាណាជាការថ្វាយដំណើរចុងក្រោយហើយក៏ជាការដឹងគុណចំពោះសម្ដេចគមាសង្ឃរាជអញ្ចឹងជាសរុបមកវិញថ្ងៃ27កម្មវិធីសមាធិម៉ោង5ល្ងាចនៅមុខវត្តរណឡោមប្រសង5000ព្រះអង្គហើយញាតិញោមជួយចូលរួមតាមសទ្ធាហើយញាតិញោមយកកម្រាលយកអីមករៀងរៀងខ្លួនហើយចណតឡានអីអីមិនម៉ាញ់ញាតិញោមចតឆ្ងាយឆ្ងាយហើយចាប់ដើរមកហើយនឹងមួយទៀតមានភេសជ្ជៈមានអីញាតិញោមអាចយកមកសម្រាប់ប្រគេនប្រសង5000អង្គនឹងតាមសទ្ធាតិចច្រើនក៏បានដែរអញ្ចឹងសម្ដេចណាណាហើយនឹងថ្ងៃ3កម្មវិធីបូជាប្រសពកម្មវិធីពេលព្រឹកកម្មវិធីផ្លូវការរដ្ឋហើយញាតិញោមអាចចូលរួមអមតាមផ្លូវហើយនឹងពេលល្ងាចញាតិញោមអាចអញ្ជើញទៅចូលរួមនៅថ្វាយបង្គំព្រះបរមសពនៅមុខវត្តបទុមបានសម្ដេចណាមួយថ្ងៃពេលពេលសៀលរហូតដល់ព្រលឹមឡើងថ្ងៃនោះគេបូជាបាជាសពបាជាហើយហើយហើយកាលណាប៉ុន្តែកាលណាមានកម្មវិធីបន្តកាលណាកម្មវិធីនៅទីនោះនៅតែហើយហើយកាលណាប៉ុន្តែអធិមានកម្មវិធីបន្តអឺគេណតិនឹងទៅអធិអង្គការពុទ្ធសាសនាសន្និសិទពិភពលោកនឹងគឺធ្វើនៅវត្តណាឡោអូធ្វើនៅវត្តណាឡោហ្មងកណាកណាកណាមានន័យថានៅពេលដែលព្រះមញ្ជូសាឡើងកាន់ព្រះនាមរូបហើយលោកចាប់ដើមឆាបឆេះហើយកម្មវិធីនៅទីនោះវាសល់តែគណៈកម្មការដែលរៀបចំកណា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 អញ្ចឹងកម្មវិធីប៉ុន្តែកម្មវិធីនៅវត្តនេះចាំកណានៅបន្តរហូតប៉ុន្តែកម្មវិធីនៅវត្តដល់ពេលស្មានបានប្រគេនព្រះអធិនឹងពេលយប់អីចឹងដល់មក5កណាបើញាតិញោមនៅតែអាចអញ្ជើញមកចូលរួមពុទ្ធកម្មវិធីនៅមុខវត្តបន្ទុំនោះអត់ទាន់ចប់ពេលល្ងាចថ្ងៃបូជានឹងទេដល់ព្រលឹមឡើងថ្ងៃកណាណាច់មានអីបន្ថែមទៀតទេណាច់ល្ងាចថ្ងៃបូជាសូមទទួលព្រលឹមឡើងគុំបកករណាជាម្ចាស់គ្រប់ផងសូមសម្រាប់បូជាបរិស័ទទាំងអស់សូមញាតិញោមអញ្ជើញបោកចម្រើនសមាធិនៅថ្ងៃទី27ខែឧសភានៅវេលាម៉ោង5ល្ងាចនៅមុខវត្តអំឡាឡោរាជធានីភ្នំពេញសូមបកករណាជាម្ចាស់នឹងនៅក្នុងបរិស័ទទាំងអស់មកជាមួយនៅកម្រាលឬវិស័យតនៈសម្រាប់អង្គុយរៀបចំការសមាធិការសមាធិនេះប្រព្រឹត្តទៅតែក្នុងរយៈពេល1ម៉ោងទេពីចាប់ពី5ល្ងាចដើម្បីទទួលស្វាគមន៍ចំពោះព្រះបរមសព
សូមអរ5លោកប្រកេនបុតប្រកេនពុសោចំពោះបកណាចិញ្ចាស់របស់អង្គញោមពុទ្ធបរិស័ទទាំងអស់សូមញាតិញោមបានអរមោទនាបុតគ្រប់គ្រប់គ្នាសូមអរមោទនាសូមអរគុណណាអរគុណណាខ្ញុំកណាចូលរួមណាណា